លោកពេស្កាជុនមកកពួយនឹងថាខ្ញុំនៅកន្លែងនេះគឺលោកជីនអ៊ីជឿឲ្យពួកខ្ញុំមកអញ្ចឹងបានថ្ងៃនេះពួកយើងទៅប្រទេសកងទ័ពរបស់ស៊ុនទៀនអ៊ីងពួកយើងត្រូវរកច្រកទំនុកតាមរយៈខ្លួនរបស់កងទ័ពឲ្យតែមានមនុស្សគេនិយាយថាស៊ុនទៀនអ៊ីងបញ្ជាពួកគេទៅកោះធ្នូស៊ុនទៀនអ៊ីងប្រកាសជាប្រកាយលែងបានហើយលោកប្រធានសង្ឃបានទូសាមកថារឿងក្តីរបស់ស៊ុនទៀនអ៊ីងខាងណានជីងគឺស៊ើបច្បាស់លាស់ហើយមកប្រធានដែលជាចៅពិតប្រកបនោះត្រូវគេបាញ់សម្លាប់មិនឲ្យលោកតាមដានទៀតទេរឿងក្តីនេះមិនធម្មតាអញ្ចឹងនោះទេខ្ញុំហ៊ានធានាថាមកប្រធានគឺប្រកបជាអ្នកស្លាប់ចំនួនគេហើយស៊ុនទៀនអ៊ីងទៅជាមានខ្លាំងពិតប្រកបណាស់ប៉ុន្តែគេថាពួកយើងមើលងាយថ្នាក់លើថាខាងណានជីងមានភារកិច្ចទៀតឲ្យលោកបញ្ញាប់ត្រឡប់ទៅវិញភ្លាមទេពេលដែលមិនទាន់នឹងការពិតនៃរឿងក្តីនេះខ្ញុំមិនទៅណានជីងវិញជាដាច់ខាតបើលោកមិនទៅណានជីងវិញទេពួកគេប្រកាសជាដកដំណែងរបស់លោកណាខ្ញុំមិនគ្រប់តាមជាខុសជាដាច់ខាតទៅប្រកាសគ្នាទៅណាយើងស្ដាប់តាមលោកបេសកជនពិសេសទៅកុំខ្វល់ច្រើនយើងទៅមន្ទីរទាហានភ្លាមណ៎អាហ្វីមអមមជាពីបងរបស់យើងណាកុំឲ្យចូលក្នុងដែររដ្ឋាភិបាលណានជិញបានប្រកុលសិទ្ធឲ្យពួកយើងមកតាមដានសួរចម្លើយកងតបតស៊ូនៅកងពលទី12គ្រប់រូបអ្នកណាក៏មិនអាចរារាំងដែរណ៎ហ្វីមហ្វីមលោកពេស្កាជនជាលោកនិយាយស្ដីត្រូវតែប្រយ័ត្នតិចណាលោកមិនមែនមិនដឹងទេឥឡូវនេះលោកមិនជាពេស្កាជនពិសេសទៀតទេលោកជាលោកមើលច្បាស់ទៅឥឡូវនេះណានជិញគេរំសាយទុននីតិរបស់លោកទាំងអស់ហើយបើលោកនៅតែចុះមន្ទីររបស់យើងប្រទេសផ្ដាស់ទៀតនោះក៏មិនទោះថាខ្ញុំខ្វះការគួរសមសោះណាហឡូសុនទីនីងត្រូវចាំណាលោកមិនបានសុខយូរទេលើលោកនេះនៅតែមានយុទ្ធធម៌តែយើងឡើងមិនតបត្រូវការខ្ញុំរៀបចំមនុស្សមួយចំនួនទៅຈັດការគេទេទុកអាម្នាក់នេះវានៅតែមានមេគ្រោះថ្នាក់ហ្នឹងណាប្រហែលទេបដៅតាមគេទៅគេអត់មានឋានៈជាបេសកជនអីទេមើលតើគេធ្វើអ្វីយើងមកកាលហើយឆាស៊ូមែនទេយើងប្រមូលបានផតតាមច្រើនណាសម្បកក្រុមនេះគឺទៅហិនក្នុងកងពលទី12របស់សុនទៀនអ៊ីងប្រើពិសេសគឺអានេះនេះគឺត្រានៅលើឯកស្ថានទ័ពរបស់កងពលទី12មានផតតាមយ៉ាងនេះពួកសុនទៀនអ៊ីងអត់មានមធ្យោបាយប្រកែកបានទៀតទេគ្រប់គ្រាន់អាចដាក់ទោសគេបានហើយទីជឿអាម៉ៃមិននេះខ្ញុំទទួលបានបញ្ជាពីខាងរដ្ឋាភិបាលណានជីងពួកគេបានរំសាយមុខតំណែងរបស់ខ្ញុំទៅហើយឥឡូវនេះខ្ញុំមិនមែនបេសកជនអីទៀតទេខាងណានជីងក៏បញ្ចប់រឿងការកាប់ភ្នំនេះដែរមកហ៊ូធៀនត្រូវគេអស់យកមកធ្វើជាជំនុំជំនួសបញ្ចប់ក្តីហើយឥឡូវនេះគេពិតជាធ្វើឲ្យយើងពិបាកមែនណាមិនបានទេយើងមិនអាចបោះបង់យ៉ាងនេះបានឡើយរដ្ឋាភិបាលណានជិញមិនឈឺឆ្អាលយើងទៅរកបៃភិញបើបៃភិញមិនឈឺឆ្អាលទៀតយើងនឹងទៅប្តឹងបរទេសខ្ញុំមិនជឿថាលើលោកនេះគ្មានអាណាដែលកាត់សុនទៀនអ៊ីងមិនបាននោះទេត្រូវហើយអ៊ីជឺយើងទៅបៃភិញភ្លាមទៅទៅរកលោកមានវិជាការនៅតំបន់សង្គ្រាមទី2មើលថាតាគាត់យល់ព្រមជួយយើងបានមើលបងចាស់សប្បាយចិត្តដល់ហើយជួបរឿងអីល្អមែនទីរឿងសមស្ម័យឥឡូវនេះដោះស្រាយបានអស់ទៅហើយនឹកឃើញដល់ថ្ងៃក្រោយរស់នៅបានសុខស្រួលបងមិនសប្បាយចិត្តយ៉ាងម៉េចកើតទៅអបញ្ហាដោះស្រាយរួចអស់ហើយជួយញ៉ាចូលមកគ្រួសារនេះគឺបានជួបភាពសុខសោកស្រួលតែម្ដងប្រហែលបងស៊ូបងមិនជាសំណាងល្អមែនបងមើលខ្ញុំនេះតាំងពីការជាមួយបងទៀនអ៊ីងមករត់តែលិចរត់តែការរស់នៅសុខស្រួលមិនបានប្រហែលថ្ងៃទីទៀន
អីបងថាតែមើលមែនទេពួកអូនអូនទុកចិត្តចុះអូនចាំតែហូបអាហារឆ្ងាញ់ឆ្ងាញ់ទៅណាបានហើយកុំសប្បាយចិត្តហួសពេកកងពលរបស់បងគឺទៅហ៊ានច្រើនខ្លាំងណាស់ចង់ចិញ្ចឹមពួកគេមិនមែនជាការងាយទេអាយ៉ាបងស្រីបងទៅខ្វល់ពីពួកគេធ្វើអីក្រែងយើងបានកប់មាសបិទកែកង10កេះសម្រាប់ខ្លួនឯងហើយមានទ្រព្យសម្បត្តិច្រើនយ៉ាងនេះទោះជាអត់មានកងពលទាំងនោះក៏ក្រុមគ្រួសារយើងអាចខ្លួនទៅស្រួលញ៉ាំទៅឆាប់ញ៉ាំទៅលោកនាយលោកនាយរឿងរបស់សុនទីនអ៊ីងធ្វើបានអ្វីខ្លះហើយនៅមិនទាន់មានការវិវត្តអីនោះទេលោកធ្វើការយ៉ាងម៉េចនឹងខ្ញុំទុកពេលឲ្យលោក3ថ្ងៃទៀតណាបើនៅតែរកផ្ោះតាមបានទេកុំមកជប់ខ្ញុំឲ្យសោះបាទលោកនាយនៅខាងក្រៅមានគេចង់ជប់លោកនាយណាអ្នកណាម្នាក់ឈ្មោះថាជិញជឿហើយម្នាក់ទៀតឈ្មោះថាយិឆាងស៊ូពួកគេថាមានការតាក់ទងជាមួយនឹងរឿងកក់ភ្នោះកាកាដែរចង់រៀបការប្រាប់លោកអញ្ជើញបាទលោកមេមជាការសួស្តីលោកមេមជាការអ្នកទៅពីមកជួបខ្ញុំមានកាយដែរអូលោកមេតបខ្ញុំឈ្មោះថាជិញអីជឿគេនេះយិឆាស៊ូដំបងជាបេសកជនពិសេសដែលរដ្ឋថៃបានណានជិញចាត់តាំងតាមដានរឿងក្តីភ្នំខាងកើតប៉ុន្តែឥឡូវនេះរដ្ឋថៃបានណានជិញបញ្ចាស់សោជាខ្មៅកាត់ក្តីអសន្នទានអីអត់មានទោសយើងទៅពីក្តៅក្រហាយណាឥឡូវក្នុងដៃខ្ញុំមានផោះតាំងសន្នទានអីគាត់ភ្នំនោះយ៉ាងច្រើនសង្ឃឹមថាលោកអាចដោះស្រាយដោយយុត្តិធម៌រកយុត្តិធម៌ឲ្យពិភពលោកនេះផងបានទេលោកទាំងពីរទុកចិត្តចុះអាចផោះតាំងគ្រប់គ្រាន់ថាណានជិញមិនកាត់ទោសសន្នទានអីនោះខ្ញុំមិនកាន់ជើងគេទេឡោះពួកខ្ញុំក្នុងដៃពួកខ្ញុំមានផោះតាំងជាច្រើនដែរណាយើងទៅប្រមូលមកពីកន្លែងកើតហេតុនេះជាផ្លាកសញ្ញារបស់កងពលទី12ឡោះនេះក៏ជាសម្បកក្របរបស់កងពល12ដែរទៅគូបាទចាត់តាំងទីហ៊ានទៅចាប់ឋានបញ្ជាងហើយនឹងសុនទៀនអ៊ីងមកដាក់ទណ្ឌកម្មឲ្យធន់ធ្ងរបរិញ្ញតែទៅពីអញ្ជើញអង្គុយទៅបាទអេកន្លែងនេះកន្លែងនេះចាចាចាអាយ៉ាមរិយានេះឈឺចង្កេះខ្លាំងណាស់ពិតមែនទេជាជួយការជួបគ្នាប្រមាណថ្ងៃដែររបស់នាងឡើងក្រៀមខ្លាំងណាស់អូយថ្នមតែមើលចង់ធ្វើខ្ញុំឈឺស្លាប់ហ៎យកមិនតបថាងពូកែសោយសុកមែនអ៎អាយជិនណាអ្នកដែលមកចាប់ឯងហ្នឹងអ្នកដែលមកចាប់យើងសំអាងអីដែលហ៊ានមកចាប់យើងឯងមកច្បាស់ទៅនេះគឺជាបញ្ជាដែលលោកមានបញ្ជាការចេញដល់ផ្ទាល់ចាប់ខ្លួនអ្នកកប់ណូខាងបញ្ជាងអ្នករួមកំណត់សុធានវិញនៅខាងកើតមានមកពូធានកោះទេឲ្យមានតែទៅឈ្មោះយើងនេះពីដតេទៀតចាំឡើងសាវនាការចាំយីបងប្អូនចាប់គេទៅបាទបាទហ៊ាន
ណាន់សៀងមើលទៅរឿងគាត់ភ្នំនៅខាងកើតនោះបានមកចប់មួយវគ្គហើយតោះមកទៀតនោះសិនទិនអ៊ីងខ្ញុំគឺត្រូវធ្វើឲ្យណានៃម្ដងណាហើយលោកមេតបមិនខុសទេចាំពេលលក់ប្រសម្បត្តិទាំងនោះពួកយើងមានលុយហើយមានលុយគឺពួកយើងអាចបង្កើតតបបានដល់ពេលនោះណានាហ៊ានមើលងាយយើងទៀតមែនទេហើយត្រូវថ្ងៃក្រោយសុនទិនអ៊ីងខ្ញុំគឺមិនចាំបាច់ឲ្យនន្ទុនដាក់គេទៀតទេអើយ៣៣៣៣ជិះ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 វ៉ៃណាស់ហ្នឹងណាស់ហ្នឹងវ៉ៃថ្មីហ្នឹងលោកមេតំហានបញ្ជាកូនចៅរបស់លោកត្រូវពាក់ព័ន្ធនឹងរឿងក្តីកប់ភ្នំអង្កើតហើយឡើយថ្នាក់លើបញ្ជាឲ្យចាប់ខ្លួនគេទៅហើយខ្ញុំទទួលបញ្ជាពីលោកមេបញ្ជាការមកចាប់ខ្លួនលោកណាតែជាមួយយើងណាតើឯងមានផលតាំងអីរដ្ឋថាបានណាចេញបានប្រកាសថាលោកមេតំអត់មានទោសទេកុំនិយាយច្រើនថ្ងៃនេះលោកទៅគង់តែដឹងនោះទេណាតើរឿងទៅនៅមិនតមនៅពេលខ្ញុំមកនៅផ្ទះកំធួយព្រះផ្ដាសោះបើមានរឿងអ្វីកើតឡើងលោកសម្រេចចិត្តទៅឮទេខ្ញុំដឹងហើយតែនអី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 មិនបានជពួកគេមកចាប់អងមិនបានជពួកគេមកចាប់បងកុំយំអីណាពេលដែលបងអននៅផ្ទះរឿងអ្វីក៏ត្រូវស្ដាប់តាមឈិនវិញដែរដឹងទេតែនអីឈិនវិញបងអត់មានរឿងអីទេគ្រូសានេះអូនគឺជាអ្នកគ្រប់គ្រងកុំឲ្យញ៉ៃញ៉ៃសោះនេះទេរឿងហាក់គ្រប់យ៉ាងក្នុងផ្ទះបងទុកចិត្តចាស់បងនៅខាងក្រៅត្រូវតែប្រយ័ត្នប្រយែងខ្លួនតែនអីបងចេះប្រយ័ត្នប្រយែងខ្លួនហើយពួកអូនតែប្រយ័ត្នប្រយែងណាតែយើងតែមិនតោះពួកអញត្រូវប្រចាំមែនទែនការពារពួកលោកស្រីបានល្អដល់គេបាទនិយាយរឿងមិននិយាយគឺសុនទិនអីមិនជាអាយកក់ភ្នំហ្នឹងនិយាយទៅយើងប្រាប់អាយប្រមាណដងហើយមិនមែនយើងកក់ភ្នំទេមិនតែទៅជាមួយយើងឡើយកូនចៅរបស់អាយម្នាក់បាននិយាយទៅហើយគឺអាយមិនជាឲ្យពួកគេកក់ភ្នំហើយនឹងចង់បន្តទៀតអាយនិយាយទៅបន្តអាយនឹងនិយាយរឿងមិននិយាយហ៎យើបើអាយខ្លន់បើអាយធ្វើយើងស្លាប់ទៅមាត់អាយបិទចិត្តល្អណាស់ហៃតើបន្តែយើងប្រើអាយតាមត្រង់ចុះណាឥឡូវនេះយើងមានសាសន៍ស័យនឹងផតតាហើយថ្ងៃស្អែកពេលឡើងសាវនាការចាំមើលតើអាយប្រកែកយ៉ាងម៉េចទៀតដល់ពេលនោះបើអក្រិតរបស់អាយបានសម្រេចអាយរងចាំតែស្លាប់ទៅចាំមើលនិយាយតាមត្រង់មកបើឯងឆ្លើយថាគឺសុនទេនអ៊ីងយើងនឹងទុកជីវិតឲ្យឯងបានណាកុំសម័យ
យើងនឹងឆក់អីឲ្យស្លាប់អញ្ចឹងឯងចាំតែចោលកាមឈូសទៅបាក់ខ្ញុំមកមុនមួយជំហានខ្ញុំមិនឲ្យពួកគេនាំរបស់ទៅទេតែជាងឯងក៏មិនតាមការស្មុកស្មាញអីណាយ៉ាងម៉េចហ្នឹងមានរិស័យកាលហ្នឹងលោកថាងលោកទីប្រឹក្សាឯណាលោកមិនជាប់មិញកូនចាស់របស់លោកមានព្យាការមកចាប់របស់ទៅបាត់ហើយណែណែលោកមិនជាប់លោកអយុធធនណាលោកអយុធធនណាខ្ជិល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 ម៉ែចាំបន្តខ្ជិលខ្ជិលកាត់ចុះកាត់ឡើងនៅតែផ្លិចថ្នាក់លើឲ្យឈឹងតែម្ដងណាលោកលីលោកកុំបង្វេងអសោះកន្លែងនេះកំពុងតែរងចាំលោកសម្រាប់ចិនណាឥឡូវតាំងចេះចំណងគ្នាទៅរំដោះរបស់មកវិញហើយឯងល្អយើងសម្រាប់អញ្ចឹងហើយរំដោះទៀនអីចេញមកវិញពួកយើងនៅទៅភៀកខាងត្បូងបងស្រីបងថាតើមើលពួកយើងធ្វើបែបនេះបានទេទាំងអស់គ្នាកំអាសិនស្លោអីស្ដាប់ខ្ញុំនិយាយប្រមាណមកសិនទៅលោកស្រីអ่ะលោកស្រីនិយាយទៅអ្វីៗទុកឲ្យលោកស្រីជាអ្នកសម្រេចសៀសុនមីបងឯងកំអាភ័យអីឯងនឹងស៊ូអ៊ីនតែបន្តុកសម្រាប់សិនទៅបងស្រីស្ដាប់បងតែតែសៀសុនចាស់លោកស្រីឯងក៏ទៅដែរទៅចាស់ពួកគេចាប់ទិញអ៊ីនតៃមកពីគេថាពេលដំបូងយើងអត់មានអត់ផលប្រយោជន៍តាគេឥឡូវពិតមែនទៅជិតពេលបន្តិចតែមិនមែនប៉ះទៅមិនបាននោះទេលោកមេកាឈីងត្រូវរៀបចំទ្រព្យសម្បត្តិមួយចំនួនព្រមទៅស្អែកនេះខ្ញុំត្រូវការប្រែលោកទីប្រឹក្សាសុខស្រីនិយាយទៅស្អែកលោកតៃជាមួយខ្ញុំបានបានហើយពួកលោកតែបន្ទប់សម្រាប់ចាស់បានខ្ញុំលាសិនហើយនៅឆ្លើយឬក៏មិនឆ្លើយខ្ញុំមិនដឹងថាលោកកំពុងនិយាយស្អីទេឋានបញ្ជាកូនចាស់របស់លោកបានសារភាពរឿងកប់ក្នុងកង្កែបនោះហើយលោកនៅចំប្រកែកទៀតអីលោកកុំនិយាយច្រើនក្នុងកង្កែបគឺម៉ាធីនភូកជាអ្នកកោះមានតាក់ទងនឹងខ្ញុំនោះទេណាខ្ញុំនិយាយប្រាប់លោកម្ដងទៀតរឿងនេះបើសិនជាលោកនិយាយគឺទុកឲ្យផ្នែកកងទ័ពយើងជាអ្នកដោះស្រាយទោះរបស់លោកក៏បានស្រាមួយកម្រិតដែរខ្ញុំមិនមានអ្វីត្រូវនិយាយទេដនិយាយរួមឥឡូវនេះយើងមានតែផោះតាមមានតែខ្សាសេចគ្រប់គ្រាន់ឡើងសាបនាការលោកនៅប្រកែកដល់ណាទៀតលោកកិនមើលបានស្រួលទេប
កាសាកាសារឿងក្តីភ្នោកាសាគេជីកកាយទៀតហើយរឿងក្តីភ្នោកាសាគេជីកកាយទៀតហើយកាសាកាសារឿងក្តីភ្នោកាសាគេជីកកាយទៀតហើយកាសាកាសាអមន់ទួតការទៀតមួយសុនញ៉ាឡើយមតាសុនរៀងក្តីកោភ្នោះខាងកើតលោកមិនជាគេធ្វើហ៎លោកសុនសំតោះមុនពេលដែលលោកធ្វើកិច្ចការនេះតើលោកមានគិតពីលទ្ធផលទីលោកមិនចង់សុនសំតោះណាខាងកើតភ្នោះរបស់ឈិនឡុងហើយនឹងឆេលស៊ីតើលោកមានចូលទៅកោះភ្នោះនោះទៀតទេបានមានពេលកែកោះប្រហែលដែរមែនហើយអ្នកទាំងអស់គ្នាក្រោកឡើងចំពោះរឿងភ្នោស្ដេចឆេងត្រូវគេកោះសាលាក្តីយោធាតំបន់សង្គ្រាមទី2របស់ប្រទេសចិនពេលនេះសូមបើកសាវនាកាលោកគួរសំទោសដល់ពេលណាទើបលោកហ៊ានជួបពួកខ្ញុំអ្ហ៎លោកទៅវិញទៅលោកមានវិជាការអត់នៅទេពេលណាគាត់មកវិញណាពួកយើងគឺមិនចាំបាច់រងចាំទេគាត់ប្រាប់ប្រាំឲ្យថាឲ្យតែអ្នកណាមកបង្កកោរឿងភ្នោខាងកើតគឺមិនជួបទេលោកនេះសុនទិនអីគឺប្រកាសជាស្លាប់ហើយលោកគួរលោកមនផលិតផលទាំងនេះសតាពួកយើងយកឲ្យលោកយានទេណាសូមលោកជួយប្រាប់គាត់មួយម៉ាត់ផងបានដែរទេហ្នឹងអោះមិនមែនទេមិនមែនទេផលិតផលមួយកេះនេះគឺខ្ញុំយកទុកជូនលោកគូទេណាណាយកតែមិនខុសទេអត់ត្រូវអត់ត្រូវនៅចំពោះមុខលោកមិនជាការសូមលោកជួយនិយាយពាក្យល្អៗពីពួកខ្ញុំផងណាបាទតែពេលនេះលោកមិនជាការពិតជាខឹងខ្លាំងណាស់គាត់ស្បត់ថាត្រូវតែចាក់អ្នកកោះភ្នោះកាត់ទៀនអើលោកកត់មើលឥឡូវនេះរឿងក្តីក្តីមិនទាន់បានចាប់ក្តីឯណាមែនទេអ្នកដែលកោះភ្នោះកង្កើតមិនមែនសុនទិនអ៊ីងទេខ្ញុំសូមស្បាត់ចំពោះមុខព្រះណាពិតមែនលោកយានប្រហែលជាកំពុងតែស្ដាប់លខោនហើយពួកនាងទៅផ្សងសំឡេងទៅណាហើយចំណែកបានសម្រេចរឿងអន់នោះគឺស្ថិតលើសមត្ថភាពពួកនាងហើយបាទបាទអរគុណហើយលោកគ្រូអរគុណអរគុណលោកស្រីទៅយើងតោះលោកចក្រមមករយ៉ាងពេលមុននេះនៅភ្នំខាងកើតរបស់មហាឆេងគឺមានរឿងក្តីកក់ភ្នំដល់ធនធានបំផុតប្រចាំប្រវត្តិសាស្ត្រភ្នំឈើស៊ីឈិនឡុងត្រូវគេបន្ទោសបំផ្លាញចោលទាំងកដាត់ថ្ងៃត្រង់បើធោះដែលគេបញ្ចុះនៅក្នុងនោះត្រូវពួកចោលលួចយកទៅទាំងអស់នេះគឺគ្រោះមហន្តរាយវប្បធម៌ដែលមិនដែលមានតាំងពីដើមមកគឺមាននឹងខ្លាយជារឿងក្តីប្រមាណ10ប្រទេសរបស់យើងជារៀងរហូតឯចំណែកអ្នកដែលគួរសមនោះគឺអ្នកបង្កគ្រោះថ្នាក់នេះមិនមែនពួកចោលព្រៃទេគឺបែរជាកងតបតស៊ូទាំងមូលទៅវិញអញ្ចឹងទៅវិញដឹកដាស់មែនមកហើយមិនចឹងទេហេតុអញ្ចឹងអីអញ្ចឹងយកមកកើតទៅអញ្ចឹងទៅវិញណសូមស្ងាត់សូមស្ងាត់មេខ្លាំងនៅក្នុងរឿងក្តីនេះគឺជាមេតបរបស់កងតបតស៊ូកងពលទី12សុនទៀនអ៊ីងក្នុងនេះជាមេតបគេទទួលបញ្ជាទៅបោះតបនៅក្នុងតំបន់ចិនហួរកាពិនគឺដើម្បីការពារសុវត្ថិភាពក្នុងខាងកើតប៉ុន្តែសុនទៀនអ៊ីងបែរជាយកលេះបង្កើតតបកម្ចាត់ចោលព្រៃឡំពាត់ភ្នោខាងកើតដោយបាត់ចំហតែតាមការភ័ន្តគេបែរជាកោះភ្នោនិងលួចយកមេពេជ្រកែកងទៅវិញការពៀននិងលួចដោយខ្លួនឯងបែរជាមើងងាយច្បាស់ប្រទេសជឿនគួរតែមិនថែមទោះបីកម្រិតទៀតទៅដាក់ទោះគិតទៅដាក់ទោះថែមទោះក៏ដាក់ទោះគិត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 ក៏ដាក់ទោះកាត់ទោះគិតក៏សូមស្ងាត់សូមស្ងាត់ទៅដាក់ទោះគិតក៏
ដាក់ទោសគិតកោដាក់ទោសគិតកោនិយាយកុហកលោកនិយាយពេកផ្ដាស់មកមកកាច់ខ្ញុំសូមស្ងាត់សូមស្ងាត់សូមស្ងាត់នេះគឺជាសម្បកក្របដែលរកឃើញនៅភ្នំខាងកើតគឺឆ្លងកាត់នៃការត្រួតពិនិត្យហើយលេខសញ្ញាហើយនឹងសម្បកក្របនេះគឺជារបស់ដែលកងពលទី12ប្រើសុនទីនអ៊ីងតើលោកបោះស្រាយយ៉ាងម៉េចលោកចក្រមពួកខ្ញុំកំចាត់ចោលព្រៃសម្បកក្របនឹងវាចម្លែកណាស់ទៅអីម៉ាភូទីនគឺជាចោលព្រៃដែលមានអាវុធពួកខ្ញុំមិនប្រើក្រកំភ្លើងតាប្រាស័យទៅយកដុំថ្មទៅគប់ពួកគេមែនទេលោកចាន់ទីននៅពេលនោះអ្នកភូមិជាច្រើនទៅដណ្ដើមទ្រព្យសម្បត្តិខ្ញុំដើម្បីថែរក្សាសណ្ដាប់ធ្នាប់ចាំបាច់ត្រូវប្រើកំភ្លើងបាញ់ទៅលើមេឃនៅកន្លែងការហែនមានសម្បកក្រំគឺជារឿងធម្មតាទេនិយាយបានល្អណាស់លោកមិនតបឋាននេះគឺជាផ្លាកអាយកងពលទី5របស់លោកផ្លាកក៏អានត្រូវហើយសរសេរច្បាស់លាស់ណាស់គឺជួរទី5ក្នុងកងពលទី12នេះគឺផ្លាកកៅអៅរបស់កងពលរបស់លោកលោកចក្រមសំលុបពិនិត្យមើលផ្លាកនេះគឺយើងរកឃើញនៅខ្លោងទ្វារនៅកន្លែងឆែលស៊ីលោកមិនទាន់តើលោកបោះស្រាយយ៉ាងម៉េចទៅលោកចក្រមស្ថានភាពប្រហែលវាអញ្ចេះទេមានចៅប្រេមកុំរត់ចូលក្នុងភ្នោខ្ញុំនាំទាហានចូលតាមពេលនោះស្ថានភាពច្បុកច្បល់ណាស់ប្រហែលជាពេលដែលគូភាគីប្រយុទ្ធគ្នាមិនបានប្រយ័ត្នធ្វើឲ្យជ្រុះទេណាក្នុងនាមជាមេតបកងពលទី5មានកូនចៅចំនួន 5,000 នាក់ម្នាក់គឺសុទ្ធតែជាកងទ័ពដែលមានការវឹកហាត់បាល់ឡោចៅព្រៃមួយក្រុមមានការបះបោលោកនិយាយនោះតើវាអាចបង្កចលាចលបានទេនោះគឺជាពេលដែលកូនចៅរបស់លោកដែលកំពុងតែដាំត្រាសម្បត្តិគ្នាបង្កភាពចលាចលនៅមានទីនៅក្នុងភ្នោឆេស៊ីគឺពួកយើងបានរកឃើញម្រាមដៃរបស់លោកមេតបសុនហើយនឹងលោកមេតបឋានជាច្រើនលោកនិយាយផ្ដាស់នោះគឺដើម្បីតែត្រួតពិនិត្យស្ថានភាពដែលខូចខាតនៅភ្នំខាងកើតពួកយើងចាំបាច់ត្រូវធ្វើការត្រួតពិនិត្យទាំងក្នុងទាំងក្រៅបន្សល់ទុកស្នាមដៃអញ្ចឹងហើយមើលទៅប្រហែលជាគ្មានអីផ្លៃទេតាមមែននេះលោកចៅក្រុមតោះមកទៀតខ្ញុំហៅសាស័យឡើងសាវនាកាហើយអនុញ្ញាតឲ្យសាស័យខាងដើមចោតឡើងសាវនាកាล้อล้อเฮ้ยบ้านเย็นจังเอ็มตามเย็นเดี๋ยวอ๋อแน่ตะปีจะเพียกิตยุខ្ញុំស្មានថាមនុស្សនៅកងពលទី12មិនទុកបញ្ជាការខ្ញុំនេះនៅក្នុងចិត្តនោះទេណាកុំនិយាយអញ្ចឹងលោកមានជាការសុនគាត់បើពលលោកមកវកឲ្យសុនទៀនអ៊ីងមិនបាច់និយាយអ្វីទេចេញព្រមទៅលោកមិនតបយិនតាសំដីខ្ញុំមិនយល់ទេខ្ញុំសូមបោះឲ្យខ្ញុំនិយាយឲ្យចាំសិនតែការប៉ិនទៀនអ៊ីងគាត់នាងជាប្រពន្ធរបស់សុនទៀនអ៊ីងហ៎
ពស់ធំប៉ុណ្្នឹងទៅហើយសុនទៀនអីសំនាងល្អមែនហើយតែគួរស្ដាយណាស់នាងអត់មានសំនាងនៅក្មេងលហកធ្វើជាស្រីមេម៉ាយពេលវេលាទៅថ្ងៃក្រោយពិបាករស់នៅណាស់មែនទេសំលំចាស់ជាស្នេហ៍ទុកផ្លូវរស់មួយឲ្យខ្ញុំរស់ទៅកាប់ទៅអ៊ីងគាត់គាត់នៅតែនឹកដល់លោកខ្លាំងណាស់គាត់ដឹងថាលោកចុះចិត្តភាសាតែគាត់ក៏ឲ្យខ្ញុំរៀបចំប៉ុន្តែមួយជូនលោកអឺតាមពិតខ្ញុំនឹងសូមទៀនអ៊ីងក៏អត់មានដំណោះអ្វីដែរប៉ុន្តែលើកនេះគេធ្វើការមិនទុកមុខឲ្យខ្ញុំតតិសោះព្រោះនេះដឹងថាអ្នកនៅខាងក្រៅថើខ្ញុំយ៉ាងមិនខ្លះទេលោកនិយាយទៅហ៊ាននិយាយថាសូមបិទសុនទៀនអ៊ីងកប៉ិចកប៉ុកម្នាក់ក៏ហ៊ានមិនទុកនៅក្នុងចិត្តដែរអញ្ចឹងពេលដែលខ្ញុំនិយាយនៅមាននរណាស្ដាប់ថែមទៀតទៅព្រោះលោកថាទៅមើលបើខ្ញុំមិនសម្លាប់សុនទៀនអ៊ីងហ៎អញ្ចឹងអ្នកដតីគេនឹងយល់យ៉ាងណាចំពោះខ្ញុំពីឈ្មោះរបស់ខ្ញុំយ៉ាងម៉េចលោកលោកយាយណាលោកយល់ច្រឡំហើយនេះជារឿងយល់ច្រឡំទេណាតាមពិតលោកមានតបសុនគាត់គិតពីលោករហូតគ្រាន់តែរយៈនេះគាត់រវល់ពេករកពេលទំនេរមកម្បានពេលលោកមើលណែលោកឃើញនេះលោកមានតបថែមទាំងថាកម្មរបស់ស្ដេចឈៀនឡុងនេះមានតែលោកមេម្ចាស់ការយានទេទើបសំនឹងពាក់វាណាយ៉ាងម៉េចចង់សូប៉ាន់ខ្ញុំប្រាប់លោករបស់ដែលខ្ញុំមិនចេះខ្វះនោះគឺលុយប្រកាសហើយលើនេះសុនទៀនអីមិនទុកមុខឲ្យខ្ញុំនេះមិនមែនជាបញ្ហាដែលលុយអាចដោះស្រាយបាននោះទេហ៎អូអេមែនហើយលើថាស៊ិនស៊ុនមីនោះជាលខោននោះក៏ទៅជាមួយលោកស៊ុនទៀនអ៊ីងដែរមែនទេនោះចេះស៊ិនស៊ុនមីមិនដែររវល់របស់ខ្ញុំទេមនុស្សស្មានថាស៊ុនទៀនអ៊ីងប្រកែកតាក់តងស្រីយ៉ាងនេះសោះហើយនោះអាយ៉ាបាននិយាយទៅខ្ញុំខានស្ដាប់ស៊ុនមីជាលខោនច្រើនឆ្នាំណាស់មកហើយលោកយាយណាបាទលោកចង់ស្ដាប់ពួកខ្ញុំអាចរៀបចំមួយឈុតទុកសម្រាប់លោកណាបានគំនិតនេះល្អណាស់សម្រាប់ចឹងទៅហើយតែលោករៀបចំឲ្យនាងទៅផ្ទះខ្ញុំជាខោនមកឈុតឲ្យខ្ញុំស្ដាប់ទៅណាប៉ុន្តែមិនបានទេយ៉ាម៉េចមិនព្រមអើអត់ទេទេទេពួកខ្ញុំប្រកាសជាទៅរៀបចំប្រកាសជាឲ្យលោកពេញចិត្តមិនខានទេជូនភៀវបារិនអំសាសីបញ្ជាក់ពីឋានៈរបស់ខ្លួនឯងខ្ញុំគឺមេតឋានអតេគឺចៅឆៅគួយដែលជាប្រធានមន្ត្រីការងារកូនចៅរបស់ឋានបញ្ជាងចៅឆៅគួយគឺឋានបញ្ជាងមកជាឯងតកោះភ្នំខាងកណ្ដាលនេះបាទលោករឿងហេតុនេះសតតែលោកមេតសុននិងលោកមេតឋានបញ្ជាឲ្យពួកខ្ញុំធ្វើទេពួកខ្ញុំដែលជាកូនចៅនេះអ្វីក៏មិនបានដឹងដែរណាអាក្បត់ឯនេះអាចចង្រៃយោគ្រាន់តែធ្វើតាមជាបញ្ជាងឥឡូវនេះឯងនឹងមានអ្វីចង់បោះស្រាយទៀតក្បត់គេជាជនក្បត់ព្រោះគេទៅចូលរួមដណ្ដើមទ្រព្យសម្បត្តិដើម្បីដាក់ទណ្ឌកម្មគេហើយបានវាយបាត់ដៃរបស់គេដូច្នេះគេក៏គុំគួនក្នុងចិត្តប្រកាសជាពួកលោកនាំឲ្យពួកគេមួយបង្កាច់ខ្ញុំហើយអ្នកឆៅថាគួយតើលោកចូលរួមការងារដណ្ដើមទ្រព្យសម្បត្តិជាមួយគ្នាដែរទេនឹងបាទប៉ុន្តែគឺដោយសារតែតែតែអស់គ្នាអ្នកអ្នកទាំងគ្នាមកឃើញហើយគឺបណ្ឌិតកងតបខ្ញុំតាំងតែងច
ំណែកអាក្បត់នេះគឺសងសឹកគំនុំតខ្លួនចាចាគួយនៅពេលចេញក្រៅយើងបាញ់ឯងចោលណែនាំសាស័យចេញក្រៅទៅចាក្រមចាក្រមទាំងណៃយោផតតាំងចាចាដែលខ្ញុំចង្អល់បាញ់មិញនេះគឺថាងបញ្ជាគឺគ្រាន់តែកាយប្រែតែប៉ុណ្ណោះទេជាក់ស្ដែងគឺការប្រកាយរបស់ថាងបញ្ជានេះគឺសិតតែពាកកុហកតែផ្ដាស់អាចារ្យអញនិយាយផ្ដាស់មែនណែៗៗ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 ៗ
ើចៅនាការកំពុងសួរចម្លើយសុនទីនអីមើលទៅគេប្រហែលជាបំផុតពីគ្រោះថ្នាក់ទេតាមខ្ញុំយល់មិនមែនធម្មតាទេណាសង្គមខ្មៅងងឹតឥឡូវនេះមិនមែនយុត្តិធម៌ទេមិនដឹងថានៅឯណាឡើយមិនមែនទេខ្ញុំមើលទៅខាងដើមចោនគឺមានប្រៀបទៅលើគេទាំងស្រុងអ្នកខ្សែទូតតាមពិភពលោកកំពុងតែចាំមើលទៀតផងណាចាំតែមើលចុះអាចតែពួកយើងខំព្យាយាមការពារវត្ថុវប្បធម៌ទាំងនោះកុំឲ្យគេយកទៅបរទេសទៅបានហើយការជំនុំជម្រះលើកនេះសូមចប់ត្រឹមនេះសិនពីថ្ងៃទៀតចាំបានសាវនាការប្រកាសពីលទ្ធផលកាត់ក្តីសម្រាប់ចុះចប់សាវនាការអាសុនទីនចាំទៅចាំទៅឯងទៅទៅហើយអាចាំទៅទៅឯងត្រូវតែទទួលទៅល្បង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 នៅសៀមល្បងនៅសៀមចាំទៅមកសៀមល្បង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 ថាថាល្បងសុនទីនលើកនេះត្រូវចប់ហើយខ្ញុំចាំមើលគេទទួលការបោះគេទៅបិចោលទៅចប់នេះល្បងបងថាថាថាល្បងបងជួយថាថាល្បងចាំចាំចាំបីថ្ងៃក្រោយគឺយើងបានជោគជ័យហើយត្រូវហើយតែយើងទៅជប់លេងតោះអើល្បងបងបងតើតោះសួរឡើងបងចប់អើយអាយទៅចប់អើយចាំមើលអាយទៅចប់ហើយអាយទៅចប់ហើយចប់ហើយចាំមើលឡាងស៊ីនមិនបាច់ជលុកយល់ព្រមឲ្យសុនម៉ៃទៅជិះរំខានឲ្យគេស្ដាប់អញ្ចឹងលោកស្រីតើលោកមិនដឹងថាគេមានបំណងអីទេលោកធ្វើយ៉ាងនេះគឺឲ្យអ្នកទៅចូលក្រក់ភ្លើងហើយដឹងទេលោកស្រីពេលនោះលោកស្រីក៏នៅដែរបើខ្ញុំមិនយល់ព្រមតើយើងមានមធ្យោបាយអ្វីអាចជួយលោកមីតបានទៅប៉ុន្តែទោះយ៉ាងណាក៏ដោយខ្ញុំមិនយល់ព្រមឲ្យសុនម៉ៃទៅជិះរំខានឲ្យគេស្ដាប់ចេះដាច់ខាតមិនបានចេះដាច់ខាតលោកស្រីមិនខ្ញុំទទួលបានដំណឹងហើយណានៅក្នុងសវនកម្មបៃភិញគឺមានផលអាក្រក់ចំពោះលោកមីតបខ្លាំងណាស់បាទយើងមិនអាចឲ្យមានជាការយានបានសម្រេចដូចបំណងទេអញ្ចឹងលោកមេតបចាប់និយាយទៅមិនបានចេះដាច់ខានខ្ញុំមិនយល់ព្រមទេយើងរំសោបាយផ្សេងទៀតទៅនេះលោកស្រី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 មិនអីទេលោកស្រីយ៉ាងម៉េចមានអ្វីចង់និយាយជាមួយខ្ញុំហ៎បាទលោកណែលោកនេះគឺណែគឺមិននៅរោងល្ខោនស្ដាប់ល្ខោនឯងប្រាប់ពួកគេមែនទេលោកនេះកុំយល់ច្រឡំអសោះខ្ញុំធ្វើអញ្ចឹងដាក់ខ្ញុំណាគណិតបាត់បែនរបស់ឯងនេះខ្ញុំដឹងច្បាស់លាស់ណាស់អញ្ចឹងរឿងរបស់សុនទៀនអេងនោះណែសុនទៀនអេងលើនេះខ្ញុំទៅឲ្យគេស្លាប់ហើយទៅបញ្ជាកងពលទី7កងពលទី14និងកងពលទី32ឲ្យឡោមព័ទ្ធជនហួរទាំង3ទិសរងចាំលិខិតកាត់ក្តីចុះហើយត្រូវគ្រប់គ្រងកងពលទី12ភ្លាមអាខ្មោចយកអីខ្ញុំធ្វើនេះគឺរំលឹកដល់ពួកគេពួកគេគួរតែដឹងថាខ្ញុំចង់បានអ្វីហើយឆាប់ទៅចាត់ចែងទៅបាទThank you.
ទីប្រឹក្សាអឺពីបោះមានរឿងធំហើយកំតកខលនិយាយតាមសំណួរទៅមានរឿងអីណាបីភ្លេងចាត់តប3កងពលមកឡំព័ទ្ធជន់ហួរយើងហើយណាថាម៉េចអត់យកស្រីគេពិតជាចង់ធ្វើឲ្យពួកយើងសាប់មែនទេលោកស្រីមិនអាចស្ទាក់ស្ទើរទៀតទេបើមិនចឹងទេពួកយើងនេះប៉ុន្តែពាក្យបែបនេះឲ្យខ្ញុំទៅនិយាយជាមួយគេរបៀបម៉េចទៅបើលោកស្រីនិយាយមិនចេញទេចឹងទៅខ្ញុំទៅចុះបើមិនចឹងទេកងពលទី12របស់យើងពិតជាការពារលែងបានហើយអត់បានទេទុកឲ្យខ្ញុំជាអ្នកតានិយាយវិញចុះពឹងលើលោកស្រីហើយណាតិចទេលោកស្រីជីជីបងស្រីជីជីបងស្រីចាំមកហើយតាមពួកគេក៏ដោះលែងទៀនអីទីណៃទីមើលតើលោកនេះគ្រោះច្រានជាងសុកហើយអញ្ចឹងគិតយ៉ាងម៉េចទៅតាំងពីគាត់ធ្លោនោះហើយមនុស្សក្នុងគ្រួសារយើងរស់នៅមិនបានសុខខ្ញុំមិនថាទេតែមួយថ្ងៃមួយថ្ងៃត្រូវផិតភ័យប្រហោងពោះទៀតបាត់ដឹងអញ្ចឹងពីដំបូងជីមិនគួរតែធ្វើទេឥឡូវនិយាយអីក៏យឺតពេកដែរបងស្រីបងមានពាក្យមួយម៉ាត់បានដឹងថាគូនិយាយឬអត់ទេបងស្រីក៏បានដាក់នៅលើកតទៅហើយនៅមានពាក្យអ្វីដែរមិនហ៊ាននិយាយទៀតនោះម៉ាស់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 ម៉ានេះម៉ាស់ជីជីបងស្រីបងឆាប់និយាយទេឆាប់និយាយទេមេបញ្ជាការយានទៅបៃភីការពិនិត្យមុនឯងស្គាល់គាត់តាមមែនទេគាត់ទេទៅហើយខ្ញុំស្គាល់ម្នាក់នោះថាថាបាត់ជាគួរឲ្យស្អប់ណាស់កាលពីមុនឧស្សាហ៍មកស្ដាប់ខ្ញុំច្រៀងលខោនហើយចេះតែមករំខានខ្ញុំហើយចង់យកខ្ញុំធ្វើជាប្រពន្ធចៃលែងប៉ុន្តែខ្ញុំមិនយល់ព្រមទេបងស្រីបងសួរពីរឿងគេធ្វើអីឥឡូវនេះម្នាក់នេះចង់ឲ្យទីនអីខ្លះឯងយល់ទេថាម៉េចគេជីថ្ងៃនេះបងបានទៅជួបគេហើយកាលពីមុនចង់ជួបមានពេកកាយកង់ឲ្យគេប៉ុន្តែសបិតតែគេមិនមើលដែរគេក្រាន់តែចិច្ចឈ្មោះថាឲ្យឯងទៅផ្ទះរបស់គេជារៀងរខានដល់គេស្ដាប់តែប៉ុណ្ណឹងទីអូទេមិនបានមិនបានជាដាច់ខាតខ្ញុំមិនចង់ជួបអាម្នាក់នោះទៀតទេខ្ញុំពិតជាមិនចង់ជួបគេមែនបងស្រីបងដឹងរឿងនេះពិតជាធ្វើឲ្យពិបាកហើយប៉ុន្តែឯងគិតមើលឯងឡើយប្តីជាងនៅក្នុងគុករងទុកវេទនីអាចបាត់បង់ជីវិតគ្រប់ពេលពួកយើងគឺជាប្រពន្ធគាត់បើអត់មានប្តីតែយើងរស់នៅរបៀបម៉េចដែរបងស្រីបងមិនដឹងចិត្តគេទេពួកខ្ញុំខ្លាចតែខ្ញុំទៅផ្ទះគេគេមិនលើកលែងឲ្យខ្ញុំឯងទុកចិត្តចាស់គេនិយាយហាក់ថាមិនធ្វើអីឯងនោះទេគ្រាន់តែចង់ស្អប់ឯងជ្រៀងរខានតែប៉ុណ្ណោះបងស្រីពិតមែននេះថាគេក្រំតានិយាយថាចង់ដោះខ្ញុំច្រៀងលខោនមែននេះត្រេះហើយគេក្រំតែចង់ស្ដាប់ឯងច្រៀងលខោនប៉ុណ្ណោះអញ្ចឹង
ស្អែងមកចាំខ្ញុំទៅជៀងឲ្យគេស្ដាប់នឹងបងស្រីបងអរគុណហើយជារដ្ឋរបស់ទៀនអ៊ីងក៏បឹងលើឯងហើយបងស្រីមិនក៏បងនិយាយយ៉ាងនេះទៀនអ៊ីងក៏ជាប្រដេះរបស់ខ្ញុំដែរពួកយើងសុទ្ធតែជាគ្រួសារតែមួយបងអត់មានមធ្យោបាយអីផ្សេងទៀតមានតែអង្គវិជ្ជាហ្នឹងទៅអាចដើរបានខ្ញុំដឹងហើយបងស្រីខ្ញុំដឹងហើយអរគុណឯងហើយសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត